រូបភាពវីដេអូកូនក្មេងនេះគឺមិនមែនជាកូននាងខ្ញុំទេប៉ុន្តែខ្ញុំឃើញនៅ TikTok អញ្ចឹងនាងខ្ញុំចង់ចែករំលែកថាត្រចៀកកូនក្មេងគឺត្រូវតែសម្អាតដូចតែត្រចៀកមនុស្សធំអញ្ចឹងគឺត្រូវតែសម្អាតតាំងពីក្មេងកុំឲ្យវាដុះអាចត្រចៀកណែនតាន់តាប់ពិបាកយកអញ្ចឹងហើយបើសិនជាមានការដុះណែនតាន់តាប់អញ្ចឹងបងប្អូនកុំព្យាយាមយករបៀបអញ្ចឹងវាខុសគឺពេទ្យត្រចៀកទៅជួបពេទ្យត្រចៀកមិនអស់ថ្លៃប្រហែលទេហើយពេទ្យត្រចៀកគេនឹងណែនាំនេះទឹកតក់នេះដូចកូននេះខ្ញុំគឺប្រើទឹកតក់ Dewax នេះគឺពិតជាមានប្រសិទ្ធភាពមែនគឺបងប្អូនបតក់មកតក់ពីតក់ទៅក្នុងត្រចៀកកូនហ្នឹងទុកមកស្ទុះប្រហែលជា3 4នាទីបងប្អូនយកក្រដាសជូតមាត់ដិតដិតយកអាហ្នឹងប្រេងហ្នឹងដិតចេញទៅមកស្ទុះទៀតបងប្អូនយកអ្នកខ្វាក់ត្រចៀកយើងហ្នឹងទៅឆ្កឹះចេញមកគឺចេញមកយ៉ាងស្រួលហើយបើវាណែនក្តាំងខ្លាំងពេកបងប្អូនតក់នឹងពីរបីថ្ងៃជាប់គ្នាទៅបាច់ឆ្កឹះអីទេយូរយូរវាលាយធ្លាក់អត្តចៀកនឹងមកដល់ខ្លួនឯងហីអញ្ចឹងកុំទៅឆ្កឹះគៀវារំព្រោះធ្លុះក្តារត្រចៀកបញ្ហាដល់កូនទៀតចាសូមអរគុណ។